ឯកក្រមសាបសួរសាលានមោងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី31ខែតុលាឆ្នាំ2023នេះបានសម្ដែងខំខ្លួនជនជាតិចិនចំនួន10នាក់ជាបណ្ដាអាសាននៅពន្ធនាគារព្រៃសរដែលជាមេខ្លងថតរឿងក្តៅស្អាតនៅក្នុងសន្តហាគមន៍វ៉ាលណៅ សមបញ្ជាផងដែរថាលោកប្លង់សផលព្រះរាជអាញារងនឹងជាអ្នកនោមពี้អំសាឡាដំងរិទ្ធនីភ្នំពេញនៅលង្ហិតថ្ងៃទី30ខែតុលាឆ្នាំ2023បានប្រាប់បម្ដងថាសំណុំរឿងខាងលើនេះត្រូវបានតំណាងអัยការចោតប្រកັນពីបតស្ថានតម្ងន់តោនៃសកម្មភាពការដឹកនាំបេសកាចាតនិងរូបភាពនិងសੰភិរយាអាភិះតាមមេត្រា27មេត្រា29និងមេត្រា30នៃច្បាប់ស្ដីពីការបង្ក្រាបអំពើជួចដុំមនុស្សនិងអំពើធ្វើអាជីវកម្មផ្លូវភេទ ពួកកੈਂត្របានសមាគមតកិច្ចកសាងសំដំរឿងបញ្ជូនទៅកាន់តឡាការពែព័ន្ធពីបាតសាច់ចារកម្មការដឹកនាំបេសាចារនិងផលិតចាយចាយរូបភាពវីដេអូអាហាហភាតាមពាក្យបំណងរបស់និរិងរងគ្រោះពីអ្នក សមមាចផងដែរថានិកយកឋាននគរបាលប្រមត្តនក្រសួងមហាផ្ទៃបានដាក់កម្លាំងចុះឡោមពត់ទីតាំងអគារមួយកន្លែងនឹងបានខត់ខ្លួនជនបរតិជាចរន្តអ្នកដោយសង្ស័យពាក់ព័ន្ធទៅនឹងករណីរឿងបែបប្រហភិសបង្កឲ្យមានការភញផ្អល់ការពីរវេលាម៉ោង8យប់ថ្ងៃទី24ខែតុលាឆ្នាំ2023នៅលើកំណាត់ផ្លូវលេខ310សង្កាត់បឹងកេងកង1នៅក្នុងខណ្ឌបឹងកេងកងរាជធានីភ្នំពេញ តាមប្រពោះប៉ាដាមីនបឋមឲ្យដឹងថាមុនពេកកាត់ហេតមាននិរិយគមៃពីអ្នកជាចន្ទរងគ្រូបានតាក់ដាក់ពាក្យបណ្ដឹងនៅក្រសួងមហាផ្ទៃដែលបានចាប់ប្រកាសចន្ទជាតិចិនម្នាក់ក្នុងក្រុមនោះយកពួកនាងទៅថតនិងផលិតរឿងជាវីដេអូក្លៅសាច់បែបអហាហភានៅក្នុងបន្ទប់ជាន់ទី9នៃអគារកាត់ហេតខាងលើ ក្រៅពីទទួលបានបធម្មមាននោះភ្លាមកំឡុងសមាតតិកិច្ចនាយកដ្ឋាននគរបាលប្រមត្តនក្រសួងមហាផ្ទៃដឹកនាំផ្ទាល់ដោយលោកវរៈសនីឯកញែងជួងប្រធាននាយកដ្ឋានក្រុមការចង្អុលបង្ហាញពីនាយអូដាំសនីសុថេតអគ្គស្នងការនគរបាលជាតិនៅមានការស្របស្រួលពីស្ថាប័នអយ្យការអមសាលាដំបងរាជធានីភ្នំពេញ បានដាក់កម្លាំងជាច្រើននាក់រួមមានអាយសនឋានអៅក្រោះនិងកម្លាំងវែងផ្លៃស្ទើរគ្រប់ដៃបានចូលធ្វើការឡោមព័ទ្ធទីតាំងអាគារមួយកន្លែងនោះព្រមទាំងបានធ្វើការខាត់ខ្លួនជនបរទេសប្រមាណជាជន50នាក់ដោយសង្ស័យជាប់ពាក់ព័ន្ធទៅនឹងករណីថតនិងផលិតរឿងវីដេអូបែបអាអាភៀនបច្ចុប្បន្នក្រុមចន្ត្រាចោទប្របានបន្តូនទៅធ្វើការខំខ្លួននៅប៉ុនទីគីប្រិសរជាបណ្ដោះអាសន្នហើយ